ជាក្រុមត្រៀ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 មប្រុងព្រៀបប្រកួត Dragon គុនខ្មែរគូទី2ដែលជាគូអន្តរជាតិកាពីខ្សែក្រវ៉ាត់កម្ពុជាពុកឌុយកាល់ទឹកទី1រ៉ាត់1 បាទដល់គូបាទឆ្ងាញ់ភ្នែកហើយបងប្អូនដែលបងប្អូនទៅទឹមរងចាំបាទពូថៅដៃពូគៀតធឿនធីរ៉ាមិនងាយចេញប្រកួតទេណាបាទប្រកួតមកម្ដងហ្វេនច្រើនមែនទែនបាទថ្ងៃនេះគឺការពៀខ្សែក្បាត់របស់ខ្លួន បាទរយៈពេល1ឆ្នាំហើយដែលខ្លួនបានគ្រប់គ្រងហើយខាងប៉ូទុយហ្គាល់នេះគឺថាចង់បានខ្សែក្បាត់ធីរ៉ាណាស់បាទចាំមើលថាបានឬក៏មិនបាន បាទសម្រាប់អ្នកព្រៃវែងដឹងតែគ្រប់ត្រខាងពូថៅដៃវិធានវាមកទស្សនាច្រើនមែនទែនបាទតោះឥឡូវទស្សនាការប្រកួតតែម្ដងបាទលូកាសបាទលូកាសគឺថាទឹកមុខមាំមែនទែនបាទគឺថាគ្រឹះធារាណាបាទគ្រឹះបាទចាំមើលមើលបាទទឹកទី1លូកាធាក់ឆ្វេងធារាធារាចលោបាទចាក់ក្រោមមួយជើងចូលភ្លើងខាងក្នុងមួយមួយញយស្ដាំមួយជើងរបស់លូកាសស្ដាំម្ដាយរបស់ ធីរ៉ាលូកាបោះមកកែងមកវិញអូយបាទឆ្វេងម្ដាយរបស់លូកាអីយយនេះมันស័កសមជាគូដណ្ដើមខ្សែក្បាត់មែនឆ្វេងស្ដាំចាប់បានពីធីរ៉ាធីរ៉ាចង្គង់មួយបាទលោកអញ្ញាកដាចាប់ញែកបំបែកអូយបាទផ្អែមភ្នែកណាបងប្អូនមកជាតិដូចត្រាកិនអញ្ចឹងបាទអាយ៉ាស្ដាំឆ្វេងអាយ៉ាអូយថាអើយអត់អីទេអីរាប់សិន One បាទ two three ហើយ four five six seven eight អូយអត់អីទេ ប្រកួតបន្ត continue ចាប់ផ្ដើមបាទក្តៅម៉ាស៊ីនហើយស្លេងច្បាស់ឆ្វេងរបស់ធីរ៉ាធីរ៉ាស្ដាំឆ្វេងឆ្វេងហើយឆ្វេងសោយពីក្រោមមួយដើម្បីថ្វាយបាទកែងឆ្វេងរបស់ធីរ៉ាឆ្វេងរបស់ធីរ៉ាធីរ៉ាអាយ៉ាអូយអត់អីអត់អីបាទ ប្រកួតបន្ត អត់បញ្ហា continue លូកាអីលូកាដើរចូលស្ដាំម្ដាយរបស់ធីរ៉ាធីរ៉ាចាប់កិច្ចដួលមួយចាប់ផ្ដើមទុនលែកឡើយចាប់ផ្ដើមទុនលែកឡើយស្ដាំម្ដាយអូកែងបាទធីរ៉ាចូលបាទលីបដាច់ស្ដាំម្ដាយអត់តំប្រាំងអីទេស្ដាំពីរដៃទាញឲ្យតែជង្គង់ទៀតអូហយ យូទៅ បាត់ហើយអត់អីទេ two three four រាប់ជាលើកទី2 five six seven eight បាទអត់ ប្រកួតបន្ត លូកាស Continue អត់ទាន់អីទេប៉ុន្តែលូកាសនៅវង្វេងជួយម្ដាយចូលកញ្ចប់មុខបាទស្ដាំម្ដាយទៀតចូលគុំខ្ញុំស្ដាំម្ដាយទៀតបាទអូយអូជូនអ្នកព្រៃវែងមួយមកអូយបាទ ជាតិអត់បងប្អូនជាតិអត់អាជាតិដូចត្រាកាន់អត់ បាទអូបាទអ្នកព្រៃវែងថ្ងៃនេះកាចបាទលេងចូលមកបាទផឹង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  កម្លាំងចិត្ត អូបាទកម្លាំងចិត្ត អូយបាទ បាទអញ្ចឹងបាទពេលដែលមានពុកម៉ែបងប្អូនដែលជាកម្លាំងចិត្ត បាទ ដូចជាគណៈធិបតីលោកផ្ដល់កម្លាំងចិត្ត ទៀត បាទកីឡាកររបស់យើងគាត់មានទឹកចិត្តមុតមកនេះ បាទ ម្ដាយនេះហើយដែលធ្វើឲ្យបាទការរាប់បាទចូលម្ដាយទៀតរបស់ធីរ៉ាមួយដៃទៀតរបស់ធីរ៉ាពេញបាទអូបាទឡៃចូលចុងជើងបន្តិចបាទចូលស្ដាំស្ដាំទៀតរបស់ធីរ៉ាបាទកន្លែងនេះជុំមកស្ដាំ បាទ នេះមួយទៀត អូយ បាទលូកាសនេះជាពីថាបាទស្វិតរបស់គាត់បាទគាត់ទុកចិត្តតោងរិញនេះមកទៀត បាទនេះ បាទ ពេញបាទ អ្នកព្រៃវែងបាទតែក្រវ៉ាត់រដូវកាលថ្មីដូចគ្នា បាទ អរគុណបាទខ្ញុំបាទក៏សូមប្រកបទូនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណកីឡាករបង្គោលក្រហមទឿនទេរ៉ាកម្ពុជាទទួលបានជ័យជំនះដោយកីឡាករបង្គោលគៀមមកពីប្រទេសប៉ូទុយហ្គាល់ត្រូវលោកអញ្ញាកណ្ដាលប្រជុំនៅក្នុងទឹកទី1 បាទអបអរសាទរកីឡាករនៃព្រះរាជាណាចក្រកម្ពុជាធឿនធីរ៉ាដែលទទួល